ប្រជាជនមីយ៉ាន់ម៉ាសម្រុកទៅដកលុយនៅអេធីអឹមនិងទិញស្បៀងទុកក្រោយរដ្ឋប្រហារយោធាឃុំខ្លួនលោកស្រីស៊ូជីបន្ទាប់ពីមេដឹកនាំលោកស្រីអ៊ុងសានស៊ូជីនិងមន្ត្រីជាន់ខ្ពស់ជាច្រើនរូបនៃរដ្ឋាភិបាលរបស់លោកស្រីត្រូវបានក្រុមយោធាចាប់ឃុំខ្លួនក៏ដូចជាការប្រកាសដាក់ប្រទេសក្នុងគ្រាមានអាសន្នព្រឹកថ្ងៃច័ន្ទទី1ខែកុម្ភៈឆ្នាំ2026បានបង្កឲ្យមានភាពចលាចលនៅទូទាំងប្រទេសមីយ៉ាន